Oh, it's out. And put this stick in it. Stick this stick in the middle. But you can shoot yourself once. ព្រោះថាដែលមានការអាជីវៈអាជីវៈស៊ីវត្ថុឈាមអាជីវៈឈ្លីឈាមមកជាតែមានបំងៀងទៅប្រោះបានលុះអ្នកផែបានតែហាត់ក្រខាងដើមខាងចុងល្អណាស់ថ្ងៃនេះដូចជាឈាមប៉ុន្តែបានប្រមើលមកទៅគឺអាចប្រោះមកមកជាមនុស្សបានស្អាងយើងទៅប្រោះនេះបានលុះអ្នកផែបានតែហាត់ក្រខាងដើមមកចុងទៅប្រោះណាស់ហើយ Oh, hi, Dad.